រឿងផ្អកសាច់ជ្រូកមួយនេះយកទៅធ្វើអីក៏ក៏កើតដែរបងប្អូននិយាយទៅហើយងាយស្រួលធ្វើនិយាយពីរសជាតិវិញបើបើសិនជាចាស់ចាស់ឬក៏បងប្អូនខ្មែរយើងដែលចូលចិត្តផ្អកប្រហុកនេះតន្ទាតែឆ្ងាញ់ហ្មងដូចខ្ញុំធ្វើនេះបំពងតែខ្ទឹមដាក់តែស្ករលាងផ្អកសាច់ជ្រូកឲ្យស្អាតចាក់ចូលទៅកូរបន្តិចបន្ថែមទឹកបងប្អូនទុកឲ្យស្ងួតទឹកទៅចុងក្រោយយើងបន្ថែមជាមួយនឹងខ្ទឹមក្រហមម្ទេសតាមចំណូលចិត្តបងប្អូនទៅ កូរឆាត្រឡប់ចុះត្រឡប់ឡើងឲ្យតែមើលទៅស្ងួតមកមកបងប្អូនពេញចិត្តថាឆ្អិនឆ្ងាញ់ហើយតែប៉ុណ្្នឹងគឺរួចមានបងប្អូនក៏សុំរូបមន្តធ្វើផ្អកសាច់ជ្រូកផងខ្ញុំនេះបងប្អូនមកដេងក៏លេងខ្ញុំមានតែ3មុខនឹងទេហើយចំណែកស្ករបងប្អូនប្រើសាច់10គីឡូបងប្អូនអាចដាក់ស្ករ3គីឡូឬក៏4គីឡូតាមចំណូលចិត្តបងប្អូនទៅតាមអើយសាច់ដែលយើងប្រឡាក់អំបិលដូចខ្ញុំអញ្ចឹងក្នុងសាច់1គីឡូខ្ញុំប្រឡាក់អំបិល1ខាំអញ្ចឹងស្ករក៏ខ្ញុំអាចប្រើ3ទៅ4ខាំក្នុងសាច់1គីឡូអញ្ចឹងចំណែកម្ដេងហើយអង្គលីងខ្ញុំប្រើមួយមុខមួយខាំមួយមុខមួយខាំអញ្ចឹងទៅអាហ្នឹងខ្ញុំឧទាហរណ៍សាច់1គីឡូហើយដូចខ្ញុំធ្វើនេះប្រហែលស្ករគឺខ្ញុំមានរង្វាស់ផងខ្ញុំគេហៅថារូបមន្តប្រចាំខ្លួនអញ្ចឹងណាបងប្អូនខ្ញុំអត់ដែលថ្លឹងខំថ្លឹងគីឡូយកមកធ្វើទេអញ្ចឹងខ្ញុំមានរូបមន្តស្ករហ្នឹងគឺខ្ញុំមានរង្វាស់ហើយខ្ញុំប្រាប់បងប្អូនហ្នឹងគឺខ្ញុំប្រហាក់ប្រហែលស្មានមើលហើយមូលហេតុដែលធ្វើឲ្យសាច់ខ្ញុំឆ្ងាញ់ហ្នឹងដោយសារខ្ញុំប្រើជ្រូកស្រុកម្ដេងក្នុងស្រុកជាមួយនឹងកលីងខ្ញុំលីងទៅពេលអញ្ចឹងទៅធ្វើឲ្យវាបង្កើនរសជាតិតាមនឹងដែរហើយភ្ញៀវខ្ញុំគាត់កំងឲ្យកំងទៀតក៏ដោយសារតែមកពីមូលហេតុសាច់ខ្ញុំថាសាច់មិនគឺអញ្ចឹងលក់ជូនពុកម៉ែបងប្អូនអញ្ចឹងអត់បាត់ភ្ញៀវមានតែកើនភ្ញៀវទូខ្ញុំមិនសូវបានផលលក់ក៏នៅតែលក់ដាច់អញ្ចឹងណាបងប្អូន សាច់ជ្រូក5 10គីឡូកន្លះនេះបងប្អូនខ្ញុំប្រើជាមួយនឹងអំបិលក្រួសហ្នឹង1គីឡូក មាន ន្លះ បងអូនស្រីក៏សុំរូបមន្តធ្វើផ្អកសាច់ជ្រូកផងខ្ញុំ ថ្ងៃនេះគឺខ្ញុំចេញ ណា មកចែកម្លែកមួយសាទៀតបងប្អូនហើយខ្ញុំចេញនេះបងប្អូនអាចយកទៅធ្វើលក់ក៏បានបងប្អូនយកទៅធ្វើហូបក៏បានខ្ជិលទិញគេ ចឹងខ្ញុំមាន សាច់ជ្រូកហ្នឹង5 10គីឡូលាងទឹកឲ្យស្អាតខ្ញុំយកមកចាក់ប្រឡាក់ជាមួយនឹងអំបិលហ្នឹង1គីឡូកន្លះឲ្យចូលជាតិហើយខ្ញុំយកមកផ្អាប់ទុកចំនួន3យប់3ថ្ងៃ3យប់3ថ្ងៃហើយបាទខ្ញុំច្រវាច់ពូទឹកឲ្យស្អាតខ្ញុំយកមកចាវ ហើយនេះសាច់ជ្រូកដែលខ្ញុំផ្អាប់អំបិលទុកខ្ញុំផ្អាប់ពីរយប់សាច់គឺក្រហមបែបហ្នឹងហើយក៏លីងគឺខ្ញុំលីងខ្លួនឯងបងប្អូនរវល់យ៉ាងណាក៏លីងដែរទឹកលៀងអីស្អាតបាទខ្ញុំយកទៅលីងខ្លាចបងប្អូនយកទៅញ៉ាំទៅគឺហាលីងទៅក្រហមឈ្ងុយបែបហ្នឹងឯងអូយម្ដេងក៏ខ្ញុំប្រើម្ដេងពូជក្នុងស្រុកយើងដែរបងប្អូនមើលតែម្ដេងគឺដឹងហើយឆ្នាំងច្រើនហ្នឹងគឺខ្មែរយើងហើយអត់មាននាំចូលពីប្រទេសណាទេហើយស្ករដែលខ្ញុំប្រើគឺខ្ញុំប្រើវែកនេះបងប្អូនប្រហែលវ៉វែកខ្ញុំដូចសាច់10គីឡូអញ្ចឹងគឺខ្ញុំប្រើចំនួន6បងប្អូនអាចរាប់វែកដែលខ្ញុំប្រើបាននិយាយទៅខ្ញុំដាក់បង្ហាញឲ្យបងប្អូនឃើញច្បាស់ច្បាស់អញ្ចឹងតែបងប្អូនសួរប៉ុន្មានគីឡូប៉ុន្មានខាំខ្ញុំអត់សូវបានបកស្រាយឲ្យច្បាស់លាស់ដោយសារគឺខ្ញុំប្រើរង្វាស់វល់ចឹងឯងណាបងប្អូនម្ដេងក៏លីងគឺខ្ញុំដាក់ដូចថាសាច់10គីឡូខ្ញុំដាក់1គីឡូ1គីឡូគឺស្មើគ្នានឹងឯងខ្លួនឯងកិនខ្លួនឯងបុកខ្លួនឯងនិយាយពីថាឈ្ងុយរបស់យើងប្រើគឺនៅក្នុងស្រុកហើយទីតាំងខ្ញុំគឺនៅសៀមរាបបងប្អូនខ្ញុំធ្វើនៅសៀមរាបសាច់សៀមរាបម្ដេងសៀមរាបអង្គអ្នកសៀមរាបចឹងបងប្អូនសាច់ជ្រូកគឺខ្ញុំធ្វើអញ្ចឹងឯងធ្វើរួចរាល់ច្របាច់ឲ្យចូលជាតិហើយគឺខ្ញុំផ្អាប់ចោលមួយអាទិត្យអីទៅគឺយើងអាចល្មម តែ ហូប បងប្អូន និយាយទៅខ្ញុំមាន comment មួយដែលខ្ញុំអានហើយខ្ញុំមានអារម្មណ៍ថាមនុស្សយើងអញ្ចឹងមែនណាគេធ្វើល្អមិនដែលចេះជួយទៅសើទេចូលមកសៀតសោកផ្លែផ្កាឲ្យមនុស្សអញ្ចឹងមិនដែលជួយទិញទេខ្ញុំអានហើយខ្ញុំមានអារម្មណ៍ថាមនុស្សនេះបាទគេកុហកតាគេប្រាប់ត្រង់អត់ជឿខ្ញុំមិនដឹងថាគាត់ជាអ្នកលក់ដែរឬក៏មិនទេព្រោះអីខ្ញុំធ្លាប់ធ្វើវីដេអូខ្ញុំនិយាយថាផ្អកសាច់ជ្រូករបស់ខ្ញុំហ្នឹងគឺខ្ញុំលក់1គីឡូ25000ហើយខ្ញុំប្រើជ្រូកហើយគាត់ចូល comment ថាជ្រូកស្រុកខេត្តណា1គីឡូ25000គាត់ចង់មានន័យថាខ្ញុំកុហកអញ្ចឹងណាយកជ្រូកស្អីមកធ្វើឲ្យមកនិយាយជ្រូកស្រុកជ្រូកស្រែអញ្ចឹងទៅដូចខ្ញុំបញ្ជាក់បងប្អូនតាំងពីដើមមកខ្ញុំប្រើតែជ្រូកប្រភេទដែលខ្ញុំប្រើនេះមិនមែនជ្រូកគេអត់ចិញ្ចឹមជ្រូកចិញ្ចឹមដូចគ្នាបងប្អូនគ្រាន់តែជ្រូកអ្នកស្រុកចិញ្ចឹមហើយខ្ញុំយកប្រភេទពូជជ្រូកប្រភេទហ្នឹងយើងធ្វើផ្អកសាច់ជ្រូកញ៉ាំទៅគឺអត់សូវតលាន់ណាបងប្អូនអញ្ចឹងមិនថាអ្នកថានឹងធ្វើឲ្យបានទៅខ្ញុំធ្វើបានបងប្អូនខ្ញុំសុខចិត្តចំណេញតិចដូចខ្ញុំនិយាយរួមទៅខ្ញុំមិនមានមុខរបរតែលក់អនឡាញនឹងមួយទេហើយរបរសាច់ជ្រូកផ្អកសាច់ជ្រូកនេះដោយសារមានបងប្អូនគាត់គាំទ្រច្រើនហើយខ្ញុំលក់តម្លៃប៉ុណ្ណឹងខ្ញុំផាត់បុគ្គលិកផាត់អីមានតែចំណេញប្រហែលទេបងប្អូនប៉ុន្តែគេហៅមុខរបរគួបផ្សំមើលលើសេដ្ឋកិច្ចសេដ្ឋកិច្ចប្រទេសយើងឥឡូវមានសង្គ្រាមផងអីបងបងប្អូនក៏គាត់រកលុយអត់សូវបានសាច់ជ្រូកផងខ្ញុំលក់1គីឡូ25000យើងញ៉ាំអាចបានគ្នា3ទៅ4នាក់ឬក៏បងប្អូនម្នាក់ឯងអាចញ៉ាំបាន3ទៅ4ពេលអញ្ចឹងទៅជួយសម្រួលសេដ្ឋកិច្ចប្រជាពលរដ្ឋយើងលក់ធូរថ្លៃចំណេញតិចម្នាក់អញ្ចឹងទៅអញ្ចឹងសូមផ្ដាំបងដែលគាត់ចូល comment ហ្នឹងទៅបងថាស្រុកណាខេត្តណាខ្ញុំអត់ដឹងទេបងប៉ុន្តែខ្ញុំអាចធ្វើបានខ្ញុំលក់ប៉ុណ្ណឹងបានហើយជ្រូកស្រុកមែន កុំតាន់អាចទិញណាបងប្អូនភ្លក់មើលសិននិយាយទៅបងប្អូនទិញ1គីឡូយកទៅភ្លក់សិនចាំតែឆ្ងាញ់ហើយទិញម្ដង5គីឡូទៅបងប្អូនថ្ងៃនេះខ្ញុំចាវប្អូនថ្មីទៀតដែរបងប្អូនប្អូនសាច់ជ្រូកក៏លីងគឺមានចាវរាល់ថ្ងៃហ៎បងប្អូនសាច់ជ្រូកថ្ងៃនេះគឺខ្ញុំមាន40គីឡូចាវបងប្អូនអាចកំងបានសម្រាប់បងប្អូនដែលគាត់ chat មកយូរហើយ ហើយខាង admin ខាងអ្នកកាន់ page ខ្ញុំគាត់ឆ្លើយតបយឺតឬក៏អត់បានឆ្លើយបងប្អូនអាច chat មកម្ដងទៀតមកដោយសារ chat ច្រើនពេកទៅពេលចឹងទៅលោតទៅក្រោមអត់ឃើញណាបងប្អូនដូច comment អីចឹងណាបងប្អូនពេលខ្លះឆ្លើយតបបងប្អូនអត់តាន់ទេវីដេអូណារៀង view ច្រើនហ្នឹងទៅគឺ comment បាត់តែម្ដងមួយទៅពេលចឹងទៅខ្ញុំអត់បានឆ្លើយតបបងប្អូនតាន់ពេលតាន់វេលាទេសម្រាប់បងប្អូនត្រូវការអាចចូល chat ក្នុង page បានបងប្អូនឬក៏តាមលេខទូរស័ព្ទ Telegram ជ្រូករបស់ខ្ញុំនេះគឺជ្រូកស្រុករបស់ខ្ញុំគឺខ្ញុំនៅតែធ្វើជ្រូកនឹងដដែលទេគឺខ្ញុំអត់ដូរសាច់ទេទោះលក់ដាច់យ៉ាងណាក៏ដោយខ្ញុំសុខចិត្តធ្វើម្ដងតិចម្ដងតិចចឹងទៅបងប្អូនឲ្យមានច្រើន100 200គីឡូអីមួយតោនអីខ្ញុំមកធ្វើក្នុងមួយថ្ងៃគឺអត់មានទេ40 50គីឡូអីហ្នឹងបងប្អូនចឹងសម្រាប់បងប្អូនដែលត្រូវការផ្អកសាច់ជ្រូកជ្រូកស្រុកក៏លីងលីងផ្ទាល់ដៃអីបងប្អូនកុំភ្លេចជាមួយនឹងផ្អកសាច់ជ្រូកខ្ញុំណាបងប្អូនហើយបើរសជាតិវិញបងប្អូនអាចសាកដូចខ្ញុំនិយាយចឹងទិញ1គីឡូ1គីឡូយកទៅភ្លក់សិនណាបងប្អូនភ្លក់ឆ្ងាញ់បងប្អូនចាំមកទិញម្ដុំ5គីឡូហើយក៏អរគុណពុកម៉ែបងប្អូនដែលគ្រប់គ្រងនិងចាំផ្អកខ្ញុំរហូតមានថ្ងៃណាគាត់យកថ្ងៃហ្នឹងខ្ញុំពិតអត់មានពាក្យអ្វីនឹងថ្លែងអំណរអរគុណទេសម្រាប់បងប្អូនដែលគ្រប់គ្រង អូយនិយាយពីថាតំណងណាស់បងប្អូនណាហើយបើរសជាតិវិញបាច់ខ្ញុំនិយាយទេបងប្អូនមើលតែ feedback នៅក្នុង comment បងប្អូនក៏អាសាចូល comment ខ្ញុំមើលដឹងហើយគ្រាន់តែឃើញឃ្លានហ្មងសូម្បីតែខ្ញុំអ្នកធ្វើប្អូនសាច់ជ្រូករាល់ថ្ងៃនេះប៉ុន្តែនិយាយពីថាឃ្លានមិនត្រឹមតែតំណងនៅក្នុងវីដេអូទេនិយាយពីថារសជាតិវិញក៏ឆ្ងាញ់ដែរបងប្អូនបងប្អូនត្រូវការកំងប្អូនសាច់ជ្រូកជ្រូកស្រុកយើងខ្លាញ់និងសាច់គឺស្មើគ្នាបងប្អូនខ្លាញ់ពេកសាច់ពេកបងប្អូនអាចកំងពី page ខ្ញុំបានមកប្រភេទផ្អកដែលស្រួលយកទៅច្នៃធ្វើម្ហូបជាងគេហ្នឹងណាបងប្អូនមានតែផ្អកសាច់ជ្រូកហ្នឹងឯងនិយាយរួមយើងយកទៅច្នៃធ្វើអីក៏ឆ្ងាញ់ដែរងាយស្រួលធ្វើហើយរបៀបថាឆ្ងាញ់រសជាតិឆ្ងាញ់អញ្ចឹងណាជាពិសេសអ្នកដែលអត់សូវចូលចិត្តតែចង់ញ៉ាំប្រភេទជាផ្អកជាអីបងប្អូនផ្អកសាច់ជ្រូកហ្នឹងឯងខ្ញុំនិយាយរួមទៅគឺខ្ញុំណែនាំហើយដោយវិធីដែលខ្ញុំធ្វើនេះរត់តែស្រួលបងប្អូនហើយធ្វើលឿនរហ័សបានចាប់ផ្អកសាច់ជ្រូកដែលយើងជូរហើយណាបងប្អូនបងប្អូនមានផ្អកសាច់ជ្រូកដែលជូរហើយយើងយកមកលាងទឹកឲ្យស្អាតកាត់ដុំដុំអញ្ចឹងមកជាងពងខ្ទឹមសជាមួយម្ទេសទុកម្ដុំណាបងប្អូនឲ្យឈ្ងុយមកបន្ទាប់មកចាក់សាច់ជ្រូកចូលចាក់ទឹកចូលដាក់ស្ករដាក់ប៊ីចេងមកបងប្អូនមកងាស់ឲ្យរីងទឹកហើយបងប្អូនលាងទឹកលាងអីមិនបាច់ភ័យខ្លាចបាត់បង់ម្ដេងក្លិនម្ដេងក្លិនកលីងអីទេបងប្អូនទិញផ្អកសាច់ជ្រូកពីខ្ញុំទៅខ្ញុំធានាពេលដែលកាត់ជូរហើយក្លិននៅតែឈ្ងុយជាប់សាច់ជ្រូកពេលដែលផ្អករីងទឹកឲ្យឆ្អិនបាត់តែបងប្អូនយើងរោយជាមួយនឹងខ្ទឹមពងហើយម្ទេសចូលរសជាតិវិញនិយាយពីថាឆ្ងាញ់ជូរប្រៃផ្អែមល្មមហ្មងពេលដែលផ្អកជូរហើយណាបើថាមិនទាន់ជូរបងប្អូនអាចបន្ថែមមកជូរតាមក្រោយក៏បានធ្វើចេះលឿនរហ័សងាយបានហូបហើយរសជាតិវិញយើងញ៉ាំទៅវាជាមួយនឹងខ្ទឹមពងស្រួយស្រួយឈ្ងុយឈ្ងុយឆ្ងាញ់ណាស់បងប្អូនហើយបើបងប្អូនចង់បានផ្អកសាច់ជ្រូកខ្ញុំមានលក់1គីឡូ25000ជ្រូកស្រុក។